ហេតុតែគេជាបុគ្គលល្បីហេតុតែគេជាបុគ្គលដែលមានលុយបុកមនុស្សស្លាប់ហើយអង្គុយពាក់បន្តាផ្អែកអញ្ចឹងធ្វើប្រងើយតែម្ដងលោកសក្តាដែលគេស្គាល់ថាជាដៃគូដៃកង់ដ៏ជិតស្និទ្ធជាមួយនឹងលោកប៉ៃប៉ៃឌីបានបង្កនៅគ្រោះថ្នាក់ចរាចរណ៍មួយបណ្ដាលឲ្យក្មេងស្រីម្នាក់ស្លាប់បាត់បង់អាយុជីវិតចោលម្ដាយខណៈឯម្ដាយកំពុងតែរងរបួសធ្ងន់សម្រាប់ព្យាបាលនៅនឹងមន្ទីរពេទ្យហេតុការណ៍នេះបើតាមអ្វីដែលយើងទទួលបានឮថាដំបងឡើយគ្រាន់តែជារឿងបន្តិចបន្តួចទេប៉ុន្តែបែរជាមិនដោះស្រាយព្យាយាមអាយ៉ែរថយន្តរត់គេចរហូតទៅដល់ឈានដល់ការបង្កើតទៅជារឿងធំដល់ពេលរឿងធំទៅអត់មានទៅធ្វើការជជែកដោះស្រាយមួយគេទៀតបែរជាទៅអង្គុយពាក់វ៉ែនតាចុចតែទូរស័ព្ទបាទដោយអត់មានខ្វល់អីទាំងអស់ខ្ញុំដល់ពេលឃើញសកម្មភាពបែបហ្នឹងហួសចិត្តតែម្ដងអញ្ចឹងមិនថារឿងតូចតែពង្រីកឲ្យខ្លាចទៅជារឿងធំបងប្អូនចង់ដឹងសាច់រឿងលំអិតនៅក្នុងហេតុការណ៍នោះបែបណាសូមបងប្អូនទៅស្ដាប់កិច្ចសភារវាងខ្ញុំជាមួយនឹងលោក 54A ដែលនៅកន្លែងហេតុការណ៍ផ្ទាល់ទាំងអស់គ្នាមកសើសុពនសញ្ញាចានត្រូបែកឆ្ងាញ់ចង់បានម្ហូបឆ្ងាញ់កុំភ្លេចប្រើប្រាស់ប៊ីកេងសញ្ញាចានត្រូបែកតំណាក់តំណងតំណាងចែកចាយបន្តដំបងឡើយហ្នឹងគឺគាត់ជប់ដល់ស្តុប598អាសុបត់ចូលឡាអន្តរហ្នឹងហើយដល់ពេលជប់ទៅគាត់ប្រយ័ត្នប៉ះឡានគេទិញទួចទេហើយដល់អញ្ចឹងគឺកម្លាំងអាវុធហត្ថរបស់យើងព្យាយាមឲ្យគាត់ចុះពីលើរថយន្តក៏ដូចជាបើករថយន្តចូលគៀនដើម្បីដោះស្រាយអញ្ចឹងតែគាត់អត់ព្រមចុះទេហើយក៏ព្យាយាមថយអំបុកដើម្បីរត់ពីការហៅចុះពីកម្លាំងអាវុធហត្ថក៏ដូចជាម្ចាស់រថយន្តអញ្ចឹងណាហើយអញ្ចឹងក៏ថយបុកនៃរថយន្តចំនួនមួយគ្រឿងបណ្ដាលឲ្យវល់មកជុំទៅបុកឡានមួយទៀតហើយមិនទាន់អស់លបឿននេះឡានហ្នឹងព្យាយាមជន់រត់បន្ថែមលបឿនទៅបុកម៉ូតូបងស្រីដែលជាជិះម៉ូតូស៊ឺមឺពីអ្នកម្ដាយនឹងកូនហ្នឹងបណ្ដាលឲ្យកូនជាប់នៅក្រោមកង់រថយន្តត្រូវបានបងប្អូនជីវិតជួយលើកចេញហើយបន្ទាប់ពីយកទៅសង្គ្រោះបន្ទាន់ហ្នឹងក៏បានស្លាប់បាត់បង់អាយុជីវិតហើយបងស្រីហ្នឹងស្លាប់ផងនៅស្លាប់បាត់ហើយពេលបញ្ជូនទៅមន្ទីរពេទ្យហ្នឹងគឺសង្គ្រោះអត់ទាន់ទេបាទគឺស្លាប់បាត់ហើយពេលបន្ទាប់ពីបញ្ជូនទៅមន្ទីរពេទ្យហើយវ័យបងស្រីគឺអាយុ13ឆ្នាំបាទអញ្ចឹងហេតុការណ៍ដំបូងឡើយនេះមានន័យថាគាត់ឈប់ស្តុបហ្នឹងឈប់របៀបមិនឈប់លក្ខណៈភ្លើងក្រហមឬមកគាត់ឈប់សម្រាកឈប់រងចាំស្តុបប្រហែលជាគាត់លក់ឬក៏មិនហើយប៉ះហើយគាត់ដល់ពេលនេះគាត់យាយមកប៉ះគេបន្តិចទេហើយពេលព្រមចុះដល់ស្រីគាត់ព្យាយាមបងកិច្ចវេះអញ្ចឹងណាហើយយ៉ាងកម្លាំងអាវុធហត្ថយើងព្យាយាមហៅចុះតែអត់ចុះទេក៏ជន់ឡើងបុកទាំងអាវុធហត្ថហើយនៅបុកឡានគេ2គ្រឿងទៀតហើយបានបុកម៉ូតូហ្នឹងបណ្ដាលឲ្យបងស្រីដែលជាម្ដាយរងរបួសធ្ងន់រីឯកូនស្លាប់បន្ទាប់ពីបញ្ជូនទៅមន្ទីរពេទ្យអញ្ចឹងហេតុការណ៍ហ្នឹងមានន័យថាដំបូងឡើយគ្រាន់តែជារឿងបន្តិចបន្តួចទេប៉ុន្តែមិនដោះស្រាយបែរជាព្យាយាមអាយ៉ែឡានក្នុងការរត់គេចហ្នឹងហើយអូហើយឥឡូវនេះបច្ចុប្បន្នតើមានអ្នករងរបួសប្រមាណអ្នកហើយស្លាប់ប្រមាណអ្នកហើយខូចខាតទ្រព្យសម្បត្តិអ្វីទៅខ្លះដែរ54អាក្នុងហេតុការណ៍ហ្នឹងគឺបណ្ដាលឲ្យប្អូនស្រីវ័យ13ឆ្នាំម្នាក់ស្លាប់ហើយនឹងម្ដាយរបស់គាត់រងរបួសបញ្ជូនទៅសង្គ្រោះនៅឯមន្ទីរពេទ្យហើយសម្ភារៈនៃការខូចខាតរថយន្តចំនួន2គ្រឿងហើយនឹងម៉ូតូស៊ឺមឺ X មួយគ្រឿងហើយនឹងផ្លាកសញ្ញាបត់ចុះក្នុងបរិយាក៏ដូចជានៃបកគោលភ្លើងនៅជាប់នឹងផ្លូវ598ហ្នឹងបងបាទលោក 54A សុំសួរបន្តិចនៅពេលដែលហេតុការណ៍ជាក់ស្ដែងខ្ញុំឃើញវីដេអូមួយដោយបង្ហាញអំពីអ្នកបើកឡានណាមិនក៏គាត់អត់មានការផិតភ័យអីបន្តិចអញ្ចឹងអង្គុយពាក់វ៉ែនតាធ្វើបង្ហើញអញ្ចឹងអត់ដឹងមិនដែរបងប្អូនយើងហួសចិត្តដែរត្រង់ថាពេលដែលឃើញមនុស្សដេកឡើងអនុកអណែលពេញផ្លូវក៏ដូចជាបងអូនស្រីដែលស្លាប់បាត់បង់ជីវិតហ្នឹងត្រូវបានបងប្អូនជីវិតជួយយកចេញពីក្រោមកង់ឡានរបស់គាត់ទេហើយគាត់អង្គុយចុចទៅអ្នកនេះចុចទៅអ្នកនោះហើយគាត់អង្គុយផ្អែកហើយវ៉ាន់តាក៏មិនដោះដែរមើលទៅការមើលទៅដូចមិនសមរម្យសោះដែលបងប្អូនយើងហួសចិត្តណាចំណុចហ្នឹងបាទអរគុណច្រើនមែនទែន 54A ដែលបានបញ្ជាក់ជុំវិញនឹងករណីកើតហេតុគ្រោះថ្នាក់ចរាចរណ៍ដែលបង្កដោយគេហៅថាតារាចម្រៀងម្ចាស់បទអីយកដៃខ្លួនឯងមកអោបបាទហើយជាមិត្តភក្តិដៃគូជាមួយនឹងបងប៉ៃប៉ៃឌីបាទហើយអរគុណមែនទែនសម្រាប់ការផ្ដល់កិច្ចសភានិងផ្ដល់នូវព័ត៌មានលម្អិតជូនខ្ញុំបាទអរគុណច្រើនលោក 54A បាទអរគុណបាទបងប្អូនជាទីមេត្រីដោយបានស្ដាប់ហើយជុំវិញនឹងករណីរឿងរ៉ាវទាំងប្រមាណខាងលើនេះគឺលោក 54A លោកបានបញ្ជាក់មកថាបានបង្កឲ្យមនុស្សស្រីម្នាក់ដែលជាក្មេងបានស្លាប់បាត់បង់អាយុជីវិតដោយសារតែគាត់ជាប់នៅនឹងការ៉ោមឡានរបស់លោកសក្តាដែលលោកសក្តានេះបងប្អូនប្រកាសជាបានស្គាល់ខ្លះហើយដោយគាត់គឺជាមិត្តភក្តិដៃគូដៃកង់ជាមួយនឹងលោកប៉ៃប៉ៃឌីហើយនៅពេលដែលហេតុការណ៍ភ្លាមឃើញថាអាកប្បកិរិយារបស់គាត់ហាក់បីដូចជាមិនសមរម្យទៅសោះបែបគិតថាខ្លួនឯងនឹងជាតារាខ្លួនឯងនឹងមានលុយរឿងរ៉ាវប៉ុណ្ណឹងវាមិនថ្មីបែរជាអង្គុយពាក់វ៉ែនតាអង្គុយផ្អែកជាងធ្វើយ៉ាងអង្ហើយអត់មានខ្វល់អត់មានទៅចូលរួមរំលែកទុកអត់មានទៅសុំទោសដោយគ្រួសារគេអត់មានទៅនិយាយជាមួយអ្នកដែលគេបានប៉ះពាល់រងគ្រោះទេអត់និយាយអីទាំងអស់បែរជាទៅតែពាក់តាវ៉ែនតាអង្គុយចុចតែទូរស័ព្ទអញ្ចឹងមិនថាកុំអាងខ្លួនឯងមានលុយបន្តិចបន្តួចកុំអាងខ្លួនឯងមានគេឈ្មោះលើបណ្ដាញសង្គមបន្តិចបន្តួចហ្នឹងក៏ធ្វើខ្មើដល់ថ្នាក់ហ្នឹងពេកវាមិនត្រូវទេណាប្រជាពលរដ្ឋជាច្រើនមានការហួសចិត្តបន្ទាប់ពីឃើញអាកប្បកិរិយាបែបហ្នឹងទទួលស្គាល់ការគ្រោះថ្នាក់ការបង្កហេតុណាមួយគឺយើងមិនអាចដឹងព្រៀងទុកមុនទេ
វាសិតតែជារឿងមួយដល់ចៃដន្យដែលយើងមិនអាចនឹកស្មានដល់ក៏ប៉ុន្តែយើងត្រូវប្រុងប្រយ័ត្នហើយបើសិនបើយើងខ្វះការប្រុងប្រយ័ត្នវាកើតទៅជារឿងរ៉ាវអង្គហេតុរបៀបហ្នឹងហើយសុំយើងហ្នឹងខ្លួនយើងហ្នឹងត្រូវមានការអាកប្បកិរិយាទន់ភ្លន់ណាមួយទំនួលខុសត្រូវយើងកុំធ្វើដូចចរិតខ្លួនឯងមួយថាមានតែឯងមួយណាអាងតែខ្លួនឯងមានលុយអាងតែខ្លួនឯងមានគ្រប់យ៉ាងអាងតែខ្លួនឯងហ្នឹងជាអ្នកល្បីធ្វើអីក៏សមកុំឲ្យសោះណាសូមជម្រាបទៅលោកវិញសូមកែអាកប្បកិរិយាខ្ញុំអត់មានកំហឹងគុំគួនជាមួយនឹងលោកទេក៏ប៉ុន្តែខ្ញុំនិយាយនេះក្នុងន័យស្ថាបនាមួយដោយឃើញអាកប្បកិរិយាបែបមិនសមរម្យបែបហ្នឹងហើយសូមបញ្ជាក់ឡើងវិញករណីនេះគឺបានបង្កឲ្យបងអូនស្រីម្នាក់បានស្លាប់បាត់បង់អាយុជីវិតខ្ញុំក៏សូមចូលរួមរំលែកទុក្ខទៅដល់គ្រួសាររបស់បងអូនស្រីដែលឡែកម្ដាយបងអូនស្រីក៏ត្រូវបានរងរបួសធ្ងន់កំពុងតែព្យាបាលនិងពិនិត្យនៅមន្ទីរពេទ្យផងដែរបងប្អូនជាទីមេត្រីជុំវិញនឹងរឿងរ៉ាវអង្គហេតុទាំងប្រមាណខ្ញុំបានជម្រាបជូនក៏ដូចជាសួរនាំទៅលើអ្នកដែលនៅកន្លែងហេតុការណ៍ផ្ទាល់ផងដែរដើម្បីឲ្យបងប្អូនជ្រាបកាន់តែច្បាស់អញ្ចឹងខ្ញុំមិនមានអ្វីច្រើនទេជុំវិញនឹងព័ត៌មាននេះខ្ញុំបាទមានសារ៉ាមាត់រហ័សសម្បិតត្រង់ក៏សូមធ្វើការបញ្ចប់នៅព័ត៌មាននេះតែប៉ុណ្ណឹងប្រសិនបើមានអ្វីបន្ថែមជុំវិញនឹងករណីខាងលើនេះខ្ញុំបាទនឹងធ្វើការជម្រាបក៏ដូចជាលម្អិតនៅព័ត៌មានជូនទៅដល់ពុកម៉ែបងប្អូនឲ្យបានដឹងនិងជ្រាបបន្ថែមជាបន្តទៅទៀតខ្ញុំបាទមានសារ៉ារួមជាមួយនឹងក្រុមការងារក៏សូមធ្វើការអរគុណនិងសូមគោរពលាជួបគ្នាជាមួយបាទមានសារ៉ានៅព័ត៌មានបន្តសូមអរគុណ